មកដល់ជំងឺលើសឈាមជំងឺលើសឈាមរុក្ខជាតិខ្មែរយើងប្រើសំមានបល័យបល័យនេះយើងយកមើមមើមដែងមើមខ្ញីអំពិលដីផ្កាលឿងអាហ្នឹងយើងយកបុកបញ្ចូលគ្នាម៉ត់ហើយយើងយកទៅស្លាបជាមួយនឹងស្រាសស្លាបលើខ្លួនយើងលីមួយស្រាសស្លាបសម្រាប់ឈាមសស៊ីឈាមក្រហមគឺយើងអាចយកបទៀលក្រុងសម្រិតយកមកបុកពូតហើយហូបទៅវិធីមួយទៀតសម្រាប់លើឈាមគឺយើងអាចយកប្រក់ផ្លែយកមកដាំទឹកហូបសម្រាប់បងប្អូនបរោះណាដែលគាត់ដុសក្បាលពោះគាត់ចង់សម្រក់ខ្លាញ់សម្រក់រៀងសម្រក់ក្បាលពោះព្រោះពិបាកពាក់កៅអៅទៅវាមិនសូវសមអីចឹងនៅក្នុងក្បួនថ្នាំខ្មែរយើងគឺយើងយកផ្លែតសក់ម្នាស់ជីវ៉ាន់ស៊ុយយកមកបុកលាយបញ្ចូលគ្នាលាយជាមួយនឹងទឹកខ្មុំឬក៏យើងយកទៅធ្វើជាទឹកក្រឡុកហូបជារៀងរាល់ថ្ងៃសម្រាប់ចំណីអាហារដែលជួយកាត់បន្ថយបញ្ជាជំងឺលើសឈាមជំងឺធាត់ជ្រុលជំងឺលើសជាតិខ្លាញ់ cholesterol អាក្រក់រុក្ខជាតិខ្មែរយើងផ្លែឈើខ្មែរយើងដែលយើងត្រូវហូបជាប្រចាំថ្ងៃមានតែបៃតងផ្លែឪឡឹកផ្លែឪឡឹកយើងហូបមួយបាយហ្នឹងណាផ្លែប៊ឺផ្លែតន្ទឹមផ្លែស្ទ្រ berry ផ្លែផាសិនគ្រាប់ផ្លែឈើគ្រាប់ធញ្ញជាតិគ្រាប់អីក៏ដោយគ្រាប់ល្ហុងក៏ដោយគ្រាប់ស្អីក៏ដោយឲ្យតែគ្រាប់ធញ្ញជាតិព្រោះមានតែខ្លាញ់ធម្មជាតិធញ្ញជាតិហ្នឹងវាជួយដុតជាតិខ្លាញ់ cholesterol អាក្រក់ចេញពីរាងកាយហើយនឹងរមៀតរំដេងបន្លៃខ្ញីស្លឹកតើយគល់លកៃខួបម្រេចភ្នំវល់ខែកពោតនឹងសតើឯកទេសក្នុងការដុតជាតិខ្លាញ់វិធីមួយទៀតសម្រាប់ជំងឺលើឈាមនេះគឺយើងប្រើវ៉ាជុយស្លឹកទឹកដោះគោជាមួយនឹងក្រពឈូកយកមកហាលឲ្យស្ងួតដាំទឹកហូបវិធីសាស្ត្រមួយទៀតសម្រាប់ជំងឺលើឈាមសុខភាពបេះដូងល្អគឺយើងត្រូវប្រើដើមចន្ទុលពងមាន់ដើមកំរើកគុំប្រៃថ្នាំងមើមកន្ទាំងទ្រីមើមនឹងស្លឹកវល់កុមារពេជ្រក្រហមស្លឹកអញ្ចាញស្លឹកនឹងដើមអង្កាញ់ទេផ្កានឹងស្លឹកដើមអង្កាញ់យើងយកមកលាយគ្នាហាលឲ្យស្ងួតដាំទឹកហូបវិធីមួយទៀតគឺយើងយកស្មៅកបាញ់ជ្រូកអបផ្ទក់សវកនឹងដើមសមោសូភីផ្លែសរព្រះសវកនឹងដើមសត្វបាក្របសដាយខ្មោចស្មៅមរុំយើងយកតែមូលតែម្ដងស្មៅមរុំនឹងក្លំស្បែងឬស្បូវភ្លាំងសាវម៉ៅជប៉ុនយើងយកផ្លែទុំវល់សាម៉ៅជប៉ុនស្មៅស្លាបទាសដាយដីយើងយកទាំងស្លឹកយកទាំងក្របផ្កាសក្រំស្មៅអញ្ចៀនស្មៅអញ្ចៀនកូស៊ីនឹងផ្កាស្ដៅយើងយកទៅហាលឲ្យក្រៀមវល់យាវស្មៅប្រមាត់មនុស្សផ្ការំដួលយកឲ្យក្រៀមក្របមេជ័រដើមផ្លើងកែផ្លែពួចធំសំបកដើមពូនតយងចេកស្មៅជើងក្រាស់យកមកហាលឲ្យស្ងួតទាំងអស់ហ្នឹងយកមកដាំទឹកហូបឬក៏ត្រាំស្រាសម្រាប់ជំងឺលើឈាមវិធីសាស្ត្រមួយប្រភេទទៀតគឺយើងប្រើវល់លពាក់យកមកត្រាំស្រាហូបវិធីសាស្ត្រមួយប្រភេទទៀតគឺយើងយកក្របឈូកយកមកដាំទឹកហូបអានឹងសម្រាប់ជំងឺលើឈាមហើយជំងឺលើឈាមនេះផងដែរវិធីសាស្ត្រមួយប្រភេទទៀតគឺយើងប្រើស្លឹកមនស្លឹកល្ហុងខ្វងស្លឹកឈូកផ្លែឈូកបូកជាមួយនឹងស្ករត្នោតហើយលាយជាមួយនឹងទឹកយកមកដាំហូបវិធីសាស្ត្រមួយទៀតគឺយើងយកដើមកត្រោយនេះលើឈាមយើងយកដើមកត្រោយដើមកត្រោយដែលយើងដើរទៅតាមស្រែជាប់ខោជាប់អាវណាយើងយកដើមកត្រោយនឹងយកមកដាំទឹកហូបនឹងលើឈាមវិធីសាស្ត្រមួយទៀតលើឈាមគឺយើងយកមើមខ្ទឹមសយកមកបុកហើយយកទៅដាំទឹកហូបមើមខ្ទឹមសទៅឯងក៏បានមើមខ្ទឹមសលាយជាមួយនឹងម្រេចគល់ក្រៃខួបរំដេងបល័យរមៀតខ្ញីស្លឹកតើយអានឹងកាន់តែប្រសើរកាន់តែឆ្ងុយកាន់តែឆ្ងាញ់ទៀតហើយវាជួយដុតជាតិខ្លាញ់ណាវិធីសាស្ត្រមួយប្រភេទទៀតគឺយើងយកដើមក្បាលរុយតំបន់ខ្លះគេហៅថាកប៉ោចិនអានឹងយើងយកមកដាំទឹកហូបនឹងលើឈាមជំងឺលើឈាមនេះផងដែរវិធីសាស្ត្រមួយប្រភេទទៀតគឺយើងអាចយកក្រូចឆ្មាស្រស់ខ្ទឹមសគល់ស្មៅកត្រើយឬញោស្រុកឬញោព្រៃស្លឹកដើមទឹកដោះគោទឹកដោះគោយើងហូបផ្លែយកស្លឹកចេញណាំវ៉ាទុំហើយនឹងស្ករត្នោតយកមកលាយបញ្ចូលគ្នាដាំទឹកហូបឬក៏ត្រាំស្រាវិធីសាស្ត្រមួយប្រភេទទៀតសម្រាប់លើឈាមនេះគឺយើងប្រើវ៉ាថ្មាតកាងគល់កំភ្លឹងពន្លៃខ្ទឹមសអំបិលយើងយកមកត្រាំមួយស្រាសហូបទៅវិធីសាស្ត្រមួយប្រភេទទៀតសម្រាប់លើឈាមយើងយកស្លឹកស្នឹងបូកមួយដើមវាយបូកជាមួយនឹងវ៉ាដោះពីយដើមរលាយខ្មងដើមនឹងគៀបក្តាមវ៉ាគុយដើមរងៀងដើមគោមួយដើមសដាន់វ៉ាពងកពើដើមញោស្រុកប្រផញ្ញីឈ្មោលយកមកត្រាំស្រាឬក៏យកមកស្ងោរហូបវិធីសាស្ត្រមួយទៀតសម្រាប់ជំងឺលើឈាមយើងយកពងពងមាន់យកអាក្រហមយកពីរគ្រាប់បូកជាមួយនឹងម្រេចហើយយកមកលាយមួយស្រាសហូបវិធីសាស្ត្រមួយប្រភេទទៀតសម្រាប់ជំងឺលើឈាមគឺយើងយកដើមមើមថ្នាំចិនមើមបល័យដងទុំអំពៅខ្មៅគល់ឫស្សីស្រុកគល់ឫស្សីព្រៃ
យកមកដាំទឹកហូបឬក៏ត្រាំស្រា